បាទប្រិមត្តទេនិជនសូមគោរពនឹងជម្រាបសួរម្ដងទៀតដែលនេះគឺជាករណីរថយន្តមួយគ្រឿងបាទរថយន្តកាមរីបាឡែនមួយគ្រឿងដែលបើកឡើងលើសួនបាទតាមបណ្ដោយសួននៅក្បែរវិមានឯករាជ្យតាមបណ្ដោយមហាវិថីព្រះនរោត្តមបាទដែលស្ថិតក្នុងសង្កាត់ទន្លេបាសាក់ទៀតហើយខណ្ឌអាជ្ញាមុននៅពេញបាទនេះគឺជាស្នាមរថយន្តកាមរីបាឡែនបើកឡើងសួនខាងហ្នឹងបងបងលេខសាក់ទៅបាទបាទនេះគឺជាស្នាមឡើងលើសួនបាទរហូតបាទសួនច្បារហ្នឹងប្រិមត្តប្រហែលជាស្គាល់ហើយបាទនៅចិត្តនឹងមានឯកគ្រាហ្នឹងបាទដែរនេះគឺជាយ៉ាន់រថយន្តប្រិមត្តបាទយ៉ាន់រថយន្តរបស់គាត់បាទបើកលឿនមែនតែនប្រិមត្តបាទ1អេមួយអេលេបសាក់ដែរណាលេបសាក់ក្នុងកងមួយតែឡានគេចូលតែឥឡូវឡានយកយ៉ាងថាមួយទីយើងរមើលទៅជួយហើយមិនអីទេលេបសាក់ហ្នឹងតែបើឡានគេចូលដែរប្រិមត្តគឺស្នាមបាទស្នាមឡើងសួនរហូតបាទហើយក៏បានរេចង្កូតទៅបាទឈប់នៅពាក់កណ្ដាលផ្លូវផ្ទាល់តែមកបាំងផ្លូវចិត្តតែម្ដងប្រិមត្តតែហេតុការណ៍ហ្នឹងគឺការឡើងតាមបដិមហាវិថីព្រះនរោត្តមដែលស្ថិតក្នុងសង្កាត់បាទមកជាហៀងបឹងនឹងកង1មកជាហៀងនេះទលេវស័កបាទអញ្ចឹងឡានរេមកខាងទលេវស័កហើយគឺសង្កាត់ទលេវស័កដែលរថយន្តនេះផងដែរបើកបរដោយបរិសុទ្ធជនជិតចិនហើយបានរត់គេចខ្លួនមកសមរហើយប្រិមត្តដែរនេះគឺជារថយន្តណាកាមេរីបាឡែនពណ៌សដែលពាក់ស្លាកលេខភ្នំពេញ PV6970 បាទភ្នំពេញ PV6970 បាទហើយរងការខូចខាតបាទកង់បាក់បែកយ៉ាន់ឬដូចប្រិមត្តទស្សនជនបានឃើញហើយបាទជនជាតិចិនទៀតហើយប្រិមត្តបាទនេះទៅដូចជាជនជាតិចិនបាទអ្វីដែលតាមប្រភពព័ត៌មានទីកន្លែងកើតហេតុហ្នឹងបាទបែកយ៉ាន់ណឡងបាទបែកយ៉ាន់នោះដាច់អាស្ទះក្នុងហ្នឹងបាទដល់គាត់បើកលបឿនប៉ុណ្ណាទេបានជាបួងចង្កូតមិនទាន់បាទជារថយន្តវិញមកបាទបាយស្ទះក្នុងអូទៀតចេញយ៉ោហើយបាទឡានបិទកញ្ចក់ខ្មៅឡើងក្រឹបតែម្ដងវិញមកបាទទីតាំងហ្នឹងបាទមកតែមានឯក្រាចឃើញវិញមកបាទគឺនៅបាទឲ្យស្នាមអូសហ្នឹងតាំងពីលើសួនមកហូតបាទបាទនេះគឺជារថយន្តបាទលីអានេះបើតាមប្រពុតព័ត៌មានទីកន្លែងកើតហេតុបានបញ្ជាក់ប្រាប់មកក្រុមការងារសារព័ត៌មានភពញូថាបាទមានរថយន្តកាមរីបាឡែនពណ៌សមួយគ្រឿងដែលពាក់ស្លាកលេខភ្នំពេញ PV6970 បាទបានបើកឡើងលើសួនតាមបណ្ដោយមហាវិថីព្រះនរោត្តមបាទបងណែឃើញដល់មិញអាច្រក់ហ្នឹងមែនបាទហើយនោះឡើងសួនមករហូតបងបាទអរគុណបងបាទហើយនេះគឺជាកណ្ណីរថយន្តកាមេរីបាឡែនពណ៌សពាក់ស្លាកលេខភ្នំពេញ PV6970 បាទមកឡើងទៅលើសួនបាទច្បារតាមបណ្ដោយមហាវិថីព្រះនរោត្តមដែលស្ថិតក្នុងមជ្ឈហៀងហ្នឹងបាទបុកពីសង្កាត់បឹងកងទី1បាទ
ប្លង់រថយន្តមកដល់ទឹកដីបាក់សង្កាត់ទន្លេបាសាក់ខណ្ឌចំចំការមនរាជធានីភ្នំពេញបាក់បុកប្លង់អពីបាក់សួនហ្នឹងគឺបុកបុកឡើងមកលើសួនបាក់បឹងកងមួយទេខ្ញុំថាបច្ចុប្បន្នគឺបឹងកងទី1ហើយបុកហើយបានរេរថយន្តមកដល់បាក់សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនហើយជនជាតិចិនហ្នឹងគឺបានរត់គេចខ្លួនបាត់សម្អោទៅហើយខ្ញុំថាបន្សល់ទុកតែរថយន្តចតនៅកណ្ដាលផ្លូវតែប៉ុណ្ណោះបាទឡំនេះមកវិញកាត់គេបងផ្លែ2 3ករណីជាប់គ្នាពីមិនបាទហើយអាការនេះគឺមិនបង្កឲ្យមានអ្នករងរបួសនោះទេបាទដែរបាទខូចខាតតែកង់រថយន្តតែម្ដងបាទហើយបាទឡើងលើខឿនបាទរេរហូតមកដល់កន្លែងមុខបាទនឹងធានាទី AC លីដាតាមបណ្ដោយមហាវិថីព្រះនរោត្តមនេះផ្ទាល់តែម្ដងបាទតែសិតក្នុងសកាត់តលាវសាហ្នឹងរិមិតខណ្ឌនឹងការមកវិញជំនួសពេញបាទហើយនេះគឺជាស្នាមអូសរិមិតបាទน้ำออกว่าน่าดิเครมัดบานพิษณาให้บ้ามายกยกนั่นคือกะในกุธนาชราจ้องคือมีนชราเหมือนเต้ปริมัดบ้าไอ้สมบัติบอได้มีนกาปรงประหยัดท้องบ้าไอ้นี่บ้าเจ็ดสดายนั่นคือบักน้ำบกพบปอมมีนกลายกาไทยแดกกดแดกบานเคยนั่นกดบานปรามกรงกลางเยธาบ้ารถยนต์นั่นคือบวงเรืองเหมือนเต้ปริมัดบ้าเชิงปีเลยแต่ใส่หนุกมาបាទចេញផ្លូវរសេនុមកបួងមកពមៀនឯករាជបាទលួលបឿនលឿនពេកក៏ជ្រុលរេចំកោតបាទបួងកោតមិនទាន់មកជ្រុលបុកឡើងលើថ្មបាទសួននេះគឺមិនទៀបទេពង្រិតគឺខ្ពស់មែនទេបាទខ្ពស់បាទបុកឡើងបាក់យ៉ាងតិចតែម្ដងហើយសូមបញ្ជាក់វិហេតការនេះគឺនៅនឹងមុខក៏ពមៀនឯករាជតែម្ដងដែលស្ថិតតាមបដោយមហាវិថីព្រះនរោត្តមដែលស្ថិតក្នុងសកាត់បាទមកជាហៀងគឺបឹងកង1ហើយផ្លောင်းទៅដល់សកាត់តលេបស័កខណ្ឌចំការមូនរីធានីភ្នំពេញអគុណដែលបានចូលរួមទស្សនាការ live តរបស់ខ្ញុំជាសាព័ន្ធភីយូហើយហេតុការណ៍នេះគឺមិនមានបង្កឲ្យអ្នកណាម្នាក់រងរបួសនោះទេបាទហើយខូចខាតតែរជនតែម្ដងហើយជនជាតិចិនហ្នឹងក៏បានរត់គេចខ្លួនបាត់សមរហើយហើយដែរគឺបានសល់ទុកតែរជនចតនៅកណ្ដាលផ្លូវហើយខាងសមត្ថកិច្ចខណ្ឌឆ្កាមនហ្នឹងក៏ពុំក៏តាក់ទងទៅកាន់សមត្ថកិច្ចជំនាញនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីមកស្ទូចយករថយន្តបាទយកទៅរសាទុកនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងចាំដោះស្រាយតាមទិដ្ឋភាពច្បាប់អរគុណប្រិមត្តវត្តមានរបស់ខ្ញុំបាទលីដែនបាទសូមអរគុណសូមគ្រប់លីឲ្យព័ត៌មានវត្តងាបន្ថែមក្រុមការងារសាព័ត៌មានពុកស៊ីយូបាននឹងអាប់ដេតទៅលើ page ជូនមកតទៀតអរគុណដែលបានសូមគ្រប់លី